ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់បាទជាពិសេសពុកម៉ែបងប្អូនដែលតែងតែនិយមគាំទ្រនៅឆានែលរបស់ខ្ញុំបាទផងដែរបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាចាប់បានស្រេចបាទនេះលោកចៅឆ្លាតបាទលួចដោះកង់ម៉ូតូទាំង 2 ទុកខ្លួនអត់ម្ចាស់បាទមកគឺនៅខេត្តបាត់ដំបងបាទយោងតាម ព័ត៌មានបឋមបានដឹងថាបន្ទាប់ពីធ្វើការស៊ើបអង្កេតរយៈពេល2ថ្ងៃកម្លាំងសមត្ថកិច្ចបានឈានដល់ការឃាត់ខ្លួនជនសង្ស័យបានចំនួន2នាក់កាលពីរសៀលថ្ងៃទី2ខែសីហានៅភូមិបាឡាំងបាទសង្កាត់វត្តកោក្រុងបាត់ដំបងបាទដែលពាក់ព័ន្ធទៅនឹងករណីលួចដោះកង់ម៉ូតូរបស់ស្ត្រីម្នាក់ដែលជិះទៅបាជីដាក់ស្រែ បាទជនសង្ស័យទាំងពីរនាក់នោះបាទម្នាក់ឈ្មោះអឿងសាវិតអាយុ 19 ឆ្នាំបាននៅភូមិសង្កាត់ខាងលើនិងម្នាក់ទៀតឈ្មោះសៀតសៅឈីអាយុ 23 ឆ្នាំនៅភូមិច្រាបវិលបាទសង្កាត់វត្តកោក្រុងបាត់ដំបងបាទជនដៃដល់ទាំងពីរនាក់នេះត្រូវបានកម្លាំងជំនាញនៃអធិការដ្ឋានក្រុងបាត់ដំបងធ្វើការស្រាវជ្រាវឃាត់ខ្លួនបានក្រោយពីពួកគេ បានធ្វើសកម្មភាពលួចដោះកង់ម៉ូតូស្ត្រីម្នាក់ដែលជិះទៅបាយជីដាក់ស្រែមកសូមរំលឹកដែរថាស្ត្រីម្នាក់ឈ្មោះរឿងពេជ្រអាយុ 50 ឆ្នាំត្រូវបានចោលលួចដោះកង់ម៉ូតូយកអស់ទាំងមុខទាំងក្រោយមកពេលដែលគាត់ជិះដឹកជីយកទៅបាយដាក់ស្រែមកកាលពីវេលាម៉ោង 11 និង 20 នាទីថ្ងៃត្រង់ថ្ងៃទី31ខែកក្កដាកន្លងទៅ បាននៅចំណុចវាលស្រែមួយកន្លែងដែលស្ថិតនៅក្នុងភូមិច្រាបក្រសាំងសង្កាត់វត្តកោក្រុងបាត់ដំបងបាទជនសង្ស័យបានលួចដោះកង់ម៉ូតូនោះស្របពេលដែលគាត់ទុកនៅក្បែរផ្លូវបាទហើយគាត់យកជីទៅបាច់ស្រូវបាទដែលមានចម្ងាយប្រហែលជា 150 ម៉ែត្រពីកន្លែងទុកម៉ូតូបាទលុះបាច់ជីរួចត្រឡប់មកវិញស្រាប់តែបាត់កង់ម៉ូតូទាំងអស់បាទគឺបាត់ទាំងពីរតែម្ដងបាទទាំងមុខទាំងក្រោយ បាទសល់តែតួបាទគឺនៅក្រាបនៅដីបាទបាទទោះជាយ៉ាងណាបាទពេលនេះសមត្ថកិច្ចកំពុងតែសួរចម្លើយជនសង្ស័យទាំងពីរនាក់នៅអធិការដ្ឋានក្រុងបាត់ដំបងបាទហើយបើតាមចម្លើយបឋមរបស់ជនសង្ស័យពួកគេបានសារភាពថាពិតជាបានលួចដោះកង់ម៉ូតូស្ត្រីរងគ្រោះពិតមែន បាទមន្ត្រីជំនាញកំពុងតែចាត់ការជន់ទាំងពីរនាក់តាមនីតិវិធីហើយបាទបាទគាត់លួចដោះម៉ូតូមិនបានបាទគាត់ដោះកង់ទាំងពីរតែម្ដងបាទទាំងមុខទាំងក្រោយបាទតែមិនយូរប្រហែលទេបាទគឺគេចាប់បានបាទចាប់បានហើយនៅក្រុងបាត់ដំបងបាទ អញ្ចឹងកុំប្រព្រឹត្តអីសោះបាទរឿងអំពើចោរកម្មអីនេះបាទគឺថាមិនដែលរួចទេបាទមិនដែលរួចទេអញ្ចឹងសូមបាទបងចៅបងចៅនឹងឈប់ប្រព្រឹត្តរឿងអស់ហ្នឹងទៅបាទបាទចង់សក់ខ្លួនបាទហើយបើមិនចង់សក់ខ្លួនចង់ចូលគុកបាទធ្វើបន្តទៀតក៏ធ្វើទៅបាទបាទអរគុណចំពោះការតាមដានស្ដាប់និងទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share និងចុច subscribe អ្នកមួយអ្នកមួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា